យកតែសាប៊ូកក់សក់ទៅថាកប់សេរីមែនកន្លែងនេះគឺយើងចោះទៅមួយទឹកទាំងអស់គ្នាបាទទឹកបាទទឹកកន្លែងខ្ញុំលេងនោះគឺសុវត្ថិភាពបងប្អូនអាចលេងបានតែមកខាងច្រាំងវិញបន្តិចទៅគឺអ្នកទាំងអស់គ្នាគឺលេងស្រួលមែនគឺថាវាទឹកហូរដែរទឹកហូរខ្លាំងប៉ុន្តែវាមានថ្មទប់ប៉ុន្តែវាយើងអាចលេងបានអឺបាទវីដេអូនេះដូចថាបាហើយប៉ុន្តែបាទេបាទខ្ញុំតែស្រឡាញ់ការកាត់វីដេអូចឹងណាចិត្តទៅសូមអ្នកទាំងអស់គ្នាកុំប្រកែកុំប្រកាន់ខ្ញុំធ្វើទុកជាអនុស្សាវរីយ៍ទេព្រោះខ្ញុំចូលចិត្តខាងថតវីដេអូចឹងដែរចូលចិត្តយូរហើយតែមិនតែបញ្ចេញអីទេព្រោះអត់ចេះចឹងបងប្អូនអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលបាទយើងអាំងម្ហូបញ៉ាំពីម្ដងបាទនេះបាទរងហាសារីអូបាទប្រហែលអ្នកហ្នឹងឯងគឺទៅ3អ្នកគឺសប្បាយកប់សេរីមែនទេគាត់ថាសប្បាយកប់សេរីយ៉ាងណាក៏ដោយយប់ឡើងអ្នកទាំងអស់គ្នានឹងដឹងរឿងមួយដ៏ហួសចិត្តបាទនេះបាទគឺប្លង់អែមអែមមែនទេកប់សេរីសាច់គោផងស្អីផងបាទផងត្រីកោះផងគឺជាថាពិជាតិបន្លែទេបាទគឺស្ដាយថ្ងៃហ្នឹងគឺស្ទើរលុយតិចខំអីនឹងទិញបន្លែទៅបានច្រើនអ្នកទាំងអស់គ្នាមើលទេសភាពប៉ុណ្ណឹងទៅយប់ឡើងយើងគេងផងឬសលេងសັບជុំផងឬសលេងទឹកធ្លាក់ផងបាទឆ្ងាយពីអ៊ីនធឺណិតវារៀងអែមដែរពេលខ្លះនេះគាត់អឺក្នុងកន្លែងនេះគឺសកម្មភាពយើងកំពុងតែញ៉ាំអីជុំគ្នាបាទនេះក៏បង្ហាញថានេះនេះញ៉ាំសាឡាត់ទៅសាច់ស្អាតដូចអង្រុកអញ្ចឹងនេះអាហ្នឹងសាឡាត់ស្ពៃខ្ញុំមិនសូវស្គាល់ដូចស្ពៃសាឡាត់នេះតែស្អីស្អីដែរតែបញ្ញានេះឆ្ងាញ់តបពីហូបឆ្ងាញ់មកបាទគឺចង់ប្រាប់អ្នកទាំងអស់គ្នាថាគេរឹងរឹងបាទមើលទេសភាពទឹកហូរផងគឺបែបនេះឯងបាទយើងគេរឹងរឹងញ៉ាំរបស់អញ្ចឹងណាអែម រងធាក់ដីចេញបោះតង់ហើយទៅបង បាយបាទបាយបាទ លំមបងងីនេះខ្ញុំហូបលំមនេះលំមខ្ញុំដាក់មួយដឹងគេហៅសាឡាត់ដឹងស្បៃដែរហ្នឹងខ្ញុំអត់ចេះទេហើយគេដាក់ស្ទាប់គ្នាមកហើយយើងទៅលក់លក់វាទៅយើងស៊ីបែបក្ររហាម ហើយថយណាជឿតាំងបាទមែនទេបាទបាទបាទមេរី ញ៉ាំយកមកញ៉ាំមកទាំងទឹកផ្លែមយប់ដែរ